សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំរៀនសរសេរអក្សរតកអូទូជលងទេឡៃឡៃទៀតទៅបាយចាប់ដើមសរសេរអក្សរមកមកមកអូយលោកលោកនេះចាក់ទឹកលើក្បាលទៀមមកនោះណាសួស្តីតអត់នេះមើលឃើញឡំឡំចឹងហ្នឹងសួស្តីតអ្នកគ្នាតែប៉ុណ្្នឹងចប់ហើយដាក់ដល់មនុស្សទៀតខ្លាចបាត់អត់ដល់មនុស្សទៀតលឺណាតែពីសួស្តីតខ្មាក់នេះ Let's go តែសក់អូអានេះដាក់ពំទៀតអូហើយអូគូអូខេមើលចាំណាតែណាតអត់ទៀតមើលអូញ៉ែញ៉ែបាញ់អូខេសេពួរណាកូនចាប់ដើមរៀនសេអសងសងសមៃបាទអ្នកមើលអំទៀតទៀតអូអត់ចេះគួចចេះអីទៅសែងម្ដងហ្នឹងណាអូនឯងទៅសែងម្ដងហ្នឹងណាគាត់ឯងទៀងមកចេះហើយបានមកចេះមកទៅមើលទៀងហើយចេះទៀងចេះទៅអឺគួចដែរនេះមកទៀងអំទៀតមានគួចយ៉ាងណាម៉េចណាអំទៀតគួច